ស់គ្នាអូជួបគ្នាថ្ងៃនេះទៀតហើយអ្នកទាំងអស់គ្នាអត់តានបានទៅរៀនវិញទេអ្នកទាំងអស់គ្នាដោយសារតែចាំទៅថ្ងៃអង្គារមួយមិត្តភក្តិខ្ញុំអ្នកទាំងអស់គ្នានេះមកខ្ញុំចាថ្ងៃនេះអ្នកគ្នាដើរមើលតាមទំនប់ទឹកអ្នកទាំងអស់គ្នានៅកន្លែងទំនប់នេះអ្នកទាំងអស់គ្នាទំនប់ទឹកនៅព្រៃភ្នំយើងហ្នឹងអ្នកទាំងអស់គ្នានេះភ្នំនៅជើងភ្នំអ្នកទាំងអស់គ្នាឥឡូវនេះតើអ្នកទាំងអស់គ្នាចាតោះដើរទៅមើលនៅលើមួយខ្ញុំអ្នកទាំងអស់គ្នាអូអ្នកទាំងអស់គ្នាអើយថ្ងៃនេះបានត្រៀមបានអីទេដោយសារតែអត់ទាន់ទៅសាលានៅស្ងាយអ្នកទាំងអស់គ្នាអញ្ចឹងទៅបញ្ចេញវីដេអូមកវីដេអូទៀតទៅនេះអ្នកទាំងអស់គ្នាយើងក៏ប្រើធ្វើដំណើរដើរទៅលើទាំងអស់គ្នាអ្នកទាំងអស់គ្នាដើរទៅកន្លែងទឹកធ្លាក់អ្នកទាំងអស់គ្នាអញ្ចឹងទឹកធ្លាក់ស្អាតណាស់អ្នកទាំងអស់គ្នានៅហ្នឹងនៅភ្នំរាំងខ្វាយើងហ្នឹងអ្នកទាំងអស់គ្នាអូទឹកច្រើនជាងមុនបន្តិចឲ្យអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាយើងបន្តដើរទៅមុខអ្នកទាំងអស់គ្នាទៅកន្លែងទឹកធ្លាក់អូចង់ដឹងទឹកស្អាតយ៉ាងណាអ្នកទាំងអស់គ្នាតោះដើរទៅទាំងអស់គ្នាទឹករៀងចូលតិចឲ្យអ្នកទាំងអស់គ្នាណាว้าวตึกเสียสะอาดนะเนี่ยทุกคนนะឥឡូវនេះយើងដើរមកដល់កន្លែងទឹកធ្លាក់ហើយអ្នកទាំងអស់គ្នាអូហើយមានក្មេងៗលេងទៀតអ្នកទាំងអស់គ្នាក៏មកដល់ផ្សិតអ្នកទាំងអស់គ្នាសារអ្នកទាំងអស់គ្នាវ៉ាវស្អាតអ្នកទាំងអស់គ្នាណាដែលភ្នំរាំងខ្វៅយើងណាអ្នកទាំងអស់គ្នាកន្លែងទំនប់នៅខាងលើអូនេះនេះអឺមិនចង់គេអ្នកទាំងអស់គ្នាឡើងបកជែកអ្នកទាំងអស់គ្នាទៅព្រៃភ្នំយើងហ្នឹងណាអ្នកទាំងអស់គ្នាឥឡូវនេះយើងចាប់ផ្ដើមឡើងទៅលើហើយនេះតាមសម្រួលនៅខាងលើទៅអ្នកទាំងអស់គ្នាដាក់នៅហាត់ស្អាតទាំងនេះអូអូមានត្រីទីអ្នកទាំងអស់គ្នាណែហ្នឹងមើលសម្រាប់ឃើញទីអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំបានឡើងម្ដងលើត្រឹមនេះហើយអ្នកទាំងអស់គ្នាចានោះគឺជាកន្លែងផ្លូវដែលខ្ញុំដើរមកមុនទៅអ្នកទាំងអស់គ្នាតែឥឡូវនេះខ្ញុំឡើងមកលើកន្លែងទំនប់ឥឡូវនេះខ្ញុំឡើងមកខាងលើដើម្បីមើលទឹកធ្លាក់អ្នកទាំងអស់គ្នាមកស្អាតអ្នកទាំងអស់គ្នាហើយនេះតំបន់ព្រៃភ្នំយើងអ្នកទាំងអស់គ្នានៅតំបន់រាំងខ្វៅទឹកត្រជាក់អ្នកទាំងអស់គ្នាឡងត្រជាក់ស្រេបហើយមកលប់ទៀតហើយថ្ងៃនេះមេឃទុំទៀតអ្នកទាំងអស់គ្នាអានេះខ្មោអ្នកទាំងអស់គ្នាណាមានវល់ដល់ចង់ស្អាតអ្នកទាំងអស់គ្នាខ្ញុំនៅស្រុកហ្នឹងអត់តែដែលបានលេងនៅខាងលើអ្នកទាំងអស់គ្នាដែលទៅខាងក្រោមតែថ្ងៃនេះបានលេងនៅខាងលើអ្នកទាំងអស់គ្នាព្រោះតែអត់ទៅហ៊ានឡើងមកតែថ្ងៃនេះអត់អីទេឃើញគេលេងដែរចឹងទៅក៏នឹងគ្នាឡើងមកមើលនៅខាងលើទៅអ្នកទាំងអស់គ្នាស្អាតមែនអ្នកទាំងអស់គ្នានៅសុខទឹកធ្លាក់ណាស់អូថ្មគំធំស្អាតណាស់អ្នកទាំងអស់គ្នាណែបាយថ្ងៃនេះបានយកបងប្អូនមកតាមអ្នកសាទទៅបងអស់ហ្នឹងអ្នកទាំងអស់គ្នាអ
เปิดซุ้มยังสะอาดนะเนี่ยนะครับมีระดับยังฟ้าวมันมาคมเริ่มมาดาวทางเลยทมาให้เนี่ยแต่ครับมีมาคุมมินยังเนี่ยมีจับดำดำดำไรยังให้เนี่ยนะครับเนี่ยเราไม่ยินจับดำลังต่อทางเลยจะให้เนี่ยมาเคยจับกระดาษเลี้ยวเราเชิญสะอาดเนี่ยกระดาษเลี้ยวบันแค่เคลียงหมอจังท้องมาอินใจกระดาษเลี้ยวสะอาดนะต่างคนเลยมีหม้อมีตักมีเฟรชเชอร์จังพ้องทางล่างสะอาดนะต่างคนเลยเป็นยังจมูกเพลียไหมจมูกเพลียมันจะเจาะสลบนะต่างคนเลยมีมุกมีไอเทนไงโดนมิกซ์อะไรนะต่างคนเลยโดนตักอยู่จังเตยชอบเป็นมุกหม้อนะต่างคนเลยกูตักเละตักอ่างนะต่างคนเลยตอนนั้นฉันลืมจมเลยวูดังคาสุดยอดนี่จึงบ้านเราหมดดาวทางเลยจะแตกกระดาษให้เนี่ยต่างคนเลยบ้านดาวทางเลยแตกกระดาษให้เนี่ยต่างคนเลยนู่นก็เลยพลอยชมดาวมอมไม่ยั่งเนี่ยต่างคนเลยแล้วนี่จึงดาวมาเดิมดาวไกลนี่ให้เนี่ยนี่เนี่ยต่างคนเลยนะตึกคลาสเวนเนี่ยต่างคนเลยให้สะอาดหน่อยนะนู่นก็เลยพลอยจังเฟ้ยเนี่ยต่างคนเลยดังเราตามมาตรงนี้
ូនអ្នកទាំងអស់គ្នាចាចាំតាមដាននៅវីដេអូក្រោយទៀតអ្នកទាំងអស់គ្នាកុំភ្លេចតាមដានវីដេអូរបស់យើងខ្ញុំផងអ្នកទាំងអស់គ្នាចាចាំតាមដានវីដេអូរបស់យើងខ្ញុំផងអ្នកទាំងអស់គ្នាចាអញ្ចឹងយើងជួបគ្នាបណ្ដាលគ្នាអ្នកទាំងអស់គ្នាកុំភ្លេចតាមដានវីដេអូរបស់ខ្ញុំណាបាយបាយ